ម៉ៃចង់10លានដៃមុនណាបានតែងបានណាចុះអានេះបុកបកោភ្លើងបកទៅហ្នឹងអេច្រឡំបុកបកោភ្លើងបកអាផ្លាកសញ្ញាមួយបកអត់បែកមើលឡានខប់ខប់ឡានខប់ចុយម៉ាចុយស្ដាច់ហ្គេមក្ដោស្អុយកាក់ក្ដោអង្គើកាក់ឡាយអង្គើអូខេចាំមកខនសឺតបងឯងចូលខនសឺតឯងជួងនេះញ៉ាំអីជូនស្រោសបសំតងឯងអត់ដូចតាវាចង់អត់ចេះទេចុច control ហើយហើយយកម៉ៅដាក់លើអូ operation លើអរេគេឲ្យចុច control គេឲ្យចុច control ហើយយកម៉ៅដាក់លើអូត្រូវហើយត្រូវហើយត្រូវហើយអូតោះម៉ួយកមិនប្រាប់ម៉ួយកមិនប្រាប់អ៊ូខប់ខប់ម៉ួយបាញ់តែបាញ់លឺមែនអាប្រៅកុំចង់មកតោងមកថោងចាំចាំមកថោងអើយអាណិតគេអត់ច្បាស់ទេវ៉ៃអ៊ីនវ៉ៃផងចុយអ៊ីនវ៉ៃតើដឹងអ៊ីនវ៉ៃតាមណានេះអាណាបាញ់ចេះសាច់ដូចជាឆ្កែលូទៀតការស្នប់ខ្លាំងប្រូមីជួយម៉ាសអ្នកលេរូលនេះបាត់បងសេងចឹងសេងសាប់ខ្លាំងពេលឥឡូវទៀងលឹងទៅចុះឆេងបាញ់ទៅដាក់ឈាមដាក់មិនឲ្យអឺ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 អាវសូវឆេះអាចវាបាញ់មកវាលើទេអនេះតិចដែរដែរនោះងាប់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 អេអាអាអើយពួកអាកាសំណល់ហែបាញ់សាហាវជួយម៉ែសាហាវអញ្ចឹងអញ្ចឹងមកថាឈប់លេងផាត់ជ័យកុំមកវាអាមួយណាឡៃឡាំឈើឡៃឡាំឈើចុះបាញ់ចុះបាញ់ចុះបាញ់បុកវាបុកវាឡានឆែចុះចុះមិនចុះឡានឆែដាក់ដាក់ដេកងាប់ឲ្យលឿនចឹងអូងាប់ឲ្យជុយម៉ៃទៅពីហើយងប្រងងាប់ជុយជុយធ្វើអីទៅទៅបាទចុះអានេះភ្លឺជុយម៉ែធ្វើម៉េចវាយវាកើតវាយចុចអីវាយអឺម៉ាត់ហ្នឹងហើយវាងាប់បាត់ហើយហ្នឹងកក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 កលឿនមកលឿនមកងាយអូជុយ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 អីគេអឺរੂ10 10លើ10ផាត់ជី2លើ10ស្រឡាញ់រੂណាតែតែហ្វូនទៅតែលេងតែលេងអីបាញ់តែអីបាញ់តែទៅទៅទៅចាក់ភីកទៀតអូខាងឆ្វេងបាញ់អងបងបងទេបាច់នេះចុយជួយ help me help meNumber 4 Help, help, help me Number 4 Fuck you, bitch À, này, bây giờ mẹ đi hết á Mẹ bọt á, mình đứa nè Mày đọt, mày đọt Mày đọt Đề Sắt hôn nó bị lừa tiết lỗi mía Mẹ pin nè này
អឺងាប់បាត់ហ្នឹងបកាច់យកក៏ដូចតាវាអឺគេមូសមកយកផឹកកូកាអូមែនមានកូកាអត់ចេះផឹកទៀតឯងកូកាកូឡាចាប់អាឯងមើលរੂអាសែមើលហើយអញមានដឹងមកប៊ីឯងមើលរੂឡូជួយម៉ែមើលម៉ាក់មើលទៅជួយអីទៅម៉ាអាឡៃមើលឡាយអញឯងបើកមើលឡាយអាឯងមើលវាលយអាឯងមើលទេសភាពស្អាតជួយម៉ែយល់ទេនេះម៉ែឯងទៅនេះម៉ែឯងទៅនេះម៉ែឯងហើយមើលកញ្ញាដែរស្អាតជួយម៉ែអើយបាច់លេងយកជួយអាណាបាច់អើយជួយបើសេងអឺអីយកមកណែព្រោះសម្បោពីនតាប់ទៅខ្ញុំឡាដល់ពេលពេលដល់ហើយបាញ់តាយបាញ់តាឯងជួយស្រ័យហ្គេមដេញទៅអីណាស់ស្រ័យតើចង់មកកដាសជាតិនេះអឺចង់មកស្រ័យហ្គេមលេងខុសសម្ាញ់ទីត្រីបានមួយជួយម៉ៃមិនមែនធម្មតាណាពូពួកចាប់អាក្បាលឆ្កែចុយម៉ែអើយបាញ់តាឯងដេកទៀតហើយតុយម៉ែមកកញ្ញាហោះអូហោះទៀតអើយអាយ៉ៃ